ស្រីអ្នកគ្នាថ្ងៃនេះខ្ញុំនាំបងប្អូនខ្ញុំមកដាក់សាច់ទៅលេងនៅផ្ទះទាំងអស់គ្នាទាំងស្នាទាំងអស់គ្នាយេมาแย่ตั้งมาแกจะดิ